សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រី Miss Universe ជាច្រើនប្រទេសនាំគ្នាបង្កក្រមាខ្មែរដែលបវរកញ្ញាកម្ពុជាឬណាតជូនជាកាដូការប្រកួត Miss Universe 2018នៅលើទឹកដីប្រទេសថៃបានប្រព្រឹត្តឡើងជាច្រើនថ្ងៃហើយដែលក្នុងនោះបវរកញ្ញាកម្ពុជាកញ្ញារឿនណាតក៏បានតស៊ូនិងខិតខំយ៉ាងអស់ពីសមត្ថភាពនៅក្នុងការបង្ហាញភាពជឿជាក់ទៅកាន់ប្រជាជនកម្ពុជាទោះបីជាមានការលំបាកឆ្លងកាត់ឧបសគ្គច្រើនយ៉ាងណាក្តីនៅពេលដែល Miss Universe របស់កម្ពុជាបានធ្វើដំណើរដល់ប្រទេសថៃឃើញថានាងក៏បានផ្ដល់នៅក្រមាខ្មែរចែកជូនដល់បវរកញ្ញាមកពីបណ្ដាប្រទេសដទៃទៀតដើម្បីឲ្យស្គាល់ច្បាស់ថាផលិតផលក្រមារបស់ខ្មែរដែលបានធ្វើឡើងយ៉ាងស្រស់ស្អាតនិងមានគ្រប់ពណ៌ខណៈពេលនេះដែរបវរកញ្ញាជាច្រើនប្រទេសនោះក៏បាននាំគ្នាលើកយកក្រមារបស់ខ្មែរដែលនាងបានប្រគល់ឲ្យនោះមកបង់កជាច្រើនអ្នកមើលទៅពិតជាស្អាតស្អាតនិងទាក់ទាញគួរឲ្យសរសើរបំផុតចំណែកឯក្រុមការងាររៀបចំកម្មវិធីនេះឡើងក៏បានបង្ហាញស្នាមញញឹមនិងសប្បាយចិត្តនៅពេលដែលទទួលបានកាដូមួយនេះពីនាងក្រោយពីបានឃើញសកម្មភាពពីបណ្ដាប្រទេសទាំងនោះបានធ្វើឲ្យមហាជនជាច្រើនពិតជាសប្បាយនៅក្នុងចិត្តដែលពួកគេស្រឡាញ់និងពេញចិត្តកាដូដែលបវរកញ្ញារបស់កម្ពុជាបានប្រគល់ឲ្យពួកគេយ៉ាងដូច្នោះហើយកាដូមួយនេះក៏បានជួយឲ្យពួកគេមកពីបណ្ដាប្រទេសផ្សេងៗស្គាល់អ្វីដែលជារបស់ខ្មែរផងដែរចាយើងឃើញថាក្រមាខ្មែររបស់យើងត្រូវបានបវរកញ្ញាជាច្រើនប្រទេសគឺថាបង្កពិតជាស្រស់ស្អាតមែនទែននេះគឺជាកាដូដែលបវរកញ្ញាឬណាតជូនទៅដល់ពួកគាត់ទាំងអស់គ្នានៅលើក្រមាខ្មែរយើងនេះផងដែរគឺមានសរសេរថាកម្ពុជាជាអក្សរខ្មែរនិងរូបទង់ជាតិក៏ដូចជាភាសាអង់គ្លេសថា Cambodiaពេលដែលឃើញបែបនេះធ្វើឲ្យបងប្អូនយើងជាច្រើនសប្បាយចិត្តនៅពេលដែលពួកគាត់ទាំងអស់គ្នាពេញចិត្តនៅកាដូដែលបវរកញ្ញាកម្ពុជាយើងបានជូនចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតហើយក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខនិងសុវត្ថិភាពទាំងអស់គ្នាចា៎សូមអរគុណសូមគោរពលា